ចឹងថ្ងៃនេះយើងសិក្សាពីលំហាត់បារមូលប្រកបឲ្យលំហាត់គេឲ្យរកសមីការស្តង់ដានៃបារមូលណាសមីការបន្តប្រាប់ទិសនិងសង់បារមូលនេះបារមូលក៏គេមានកំពូលវៃអងអវៃមានកូននេះ1 2និងកំណុំ F មានកូននេះ3 2ណា3 2អឺចឹងកាលណាយើងមានអឺណាអរណេអរណេបោះកំពូលហើយអរណេបោះកំណុំដូចគ្នាអញ្ចឹងបានន័យថាបារ៉ាបូគឺមានអឆ្លោះដេកណាបារ៉ាបូមានអឆ្លោះដេកចឹងថាបារ៉ាបូមានអឆ្លោះដេកមានអឆ្លោះដេកអត់លោកដេកអញ្ចឹងបាក់ឆ្លោកដេកយើងប្រើរូបមន្តអឺក្រិចដកកាដូចជាក្រេស្មើ 4p កតា x ដកហាស់ណា x ដកហាស់ចឹងនៅក្នុងសម័យកាលវាជាប់តម្លៃណាតម្លៃប៉ារ៉ាម៉េត្រ3គឺកាប៉េហើយនឹងខាស់ចឹងយើងទៅរក3នឹងឃើញមកដល់កណារក3នឹងឃើញយើងបានសម័យកាស្តង់ដាហើយណាបាទចឹងគឺកាកំពូលមកយើងដល់កំពូលណាដល់កំពូលវៃគឺមានកូននេះ1 2ចឹងវាស្មើរូបមន្តយើងគឺវេត្រូវជាមួយនឹងហាស់កាវេស្មើហាស់កាចឹងយើងទាញបាននោះបានហាស់ស្មើ1នៃកាស្មើ2ណាហាស់ស្មើ1កាស្មើ2ចឹងយើងបានហាស់កានៅសល់ពេមួយទៀតណាចឹងពេយើងប្រើតាមរយៈកំណុំណាចឹងយើងមានកំណុំអាប់កូននេះ3 2បាទអាប់កូននេះ3 2អញ្ចឹងវាស្មើទេរូបមន្តកំណុំអាប់បាទគឺមានរូបមន្តហាស់បូកពេកាហាស់បូកពេកាអញ្ចឹងយើងទាញបានហាស់បូកពេនេះគឺស្មើនឹងនិយាយទៅវិញមកនេះត្រូវមួយហាស់បូកពេគឺស្មើ3ណាស្មើ3អញ្ចឹងដល់5យើងស្មើ1អាស្មើ1អញ្ចឹងយើងបាន1បូក p ស្មើ3អញ្ចឹងនាំបាន p ស្មើ p ស្មើ2ណា p ស្មើ2បាទអញ្ចឹងឃើញ p ស្មើ2ហើយអញ្ចឹងយើងបានសម័យកាស្តង់ដាពីនោះចូលក្នុងរូបមន្តមកដូចនេះសម័យកាស្តង់ដាដូចនេះសម័យកាស្តង់ដាគឺយីក្រិចដកកាកាយើងគឺ2នឹងជាក្រេស្មើ 4p ណា 4p អញ្ចឹងពេលយើង2 2 4 4គឺបាន8កតា x ដកហាហាយើងគឺ1ណាហាស្មើ1បាទនេះគឺសម័យកាស្តង់ដា
អីកស្តង់ណាដល់មកទៀតយើងរកសម័យកាលបន្ទាប់ប្រាប់ទិសណាណាសម័យកាលបន្ទាប់ប្រាប់ទិសសម័យកាលណាពេស22អញ្ចឹងតោះយើងរកសម័យកាលបន្ទាប់ប្រាប់ទិសមកគេបន្តប្រកទីកាប់ទីពីប្រតារូបមុនណាកាលណាអាចឆ្លោះដេកអញ្ចឹងមកគេបន្តប្រកទីគឺឈរអញ្ចឹង x ស្មើហាដក3ណា x ស្មើហាដក3អញ្ចឹងយើងជិះចូលមកយើងបានហាយើងគឺស្មើ1ណា1ដកពេពេនេះគឺ2ណាអញ្ចឹងវាស្មើមកដក1មកដក1អញ្ចឹងមកកាប់ទិញ x មកដក1ណាតែមានសង់ប៉ារ៉ាបូលណាសង់ប៉ារ៉ាបូលសង់ប៉ារ៉ាបូលអញ្ចឹងដើម្បីសង់ប៉ារ៉ាបូលឲ្យវាមានភាពត្រឹមត្រូវយើងត្រូវឲ្យតម្លៃត្រូវគ្នាណាចំណាយត្រូវគ្នានៃប៉ារ៉ាបូលនៃប៉ារ៉ាបូល x y x y x y ចឹងយើងដើម្បីឲ្យតម្លៃត្រូវគ្នាចឹងតម្លៃយើងមានតម្លៃត្រូវគ្នាមានច្រើនណាមានច្រើនចឹងយើងឲ្យតម្លៃណាដែលយើងនិយាយក្នុងការសង់ណាយើងមើលកន្លែងនេះចឹងយើងគួរតែឲ្យតម្លៃ x មកណាកាលណាអាចឆ្លោះអាចឆ្លោះ d យើងឲ្យតម្លៃ xកណ្ដាលឲ្យតម្លៃ x យើងទៅរក e y អញ្ចឹងយើងឲ្យ x ស្មើម៉ានដើម្បីវាតម្លៃនៅអង្គទី2នេះជាចំនួន1ដែលហៅការ៉េប្រកបណាការ៉េប្រកបបាទអញ្ចឹងយើងមាន8 8ចឹងនេះមាន x ដក1អញ្ចឹងគឺខ្ញុំគួរតែឲ្យ x ស្មើ3ណា x ស្មើ3មក3ឥឡូវនេះ3ណា3ដក1អញ្ចឹងវានៅសល់2 2គូនឹង8វាបាន10 16អញ្ចឹង16វាជាការ៉េប្រកបការ៉េប្រកបណាចឹងយើងមាន y ពេលហ្នឹងយើងមាន y ដក2ដូចជាការ៉េគឺស្មើ16ចឹងយើងទាញរក y ដក2មកស្មើបូកដកឬនេះ16ចឹងវាស្មើបូកដកបូកដក4ណាបូកដក4ចឹងពេលនោះយើងទាញរក y គឺយើងបោះដក2ទៅអង្គទីបាទបោះដក2ទៅអង្គទីទី2មកយកមកបូក2អញ្ចឹងបើបូក4ជាមួយបូក2បូក4ជាមួយបូក2យកបាន6តែបើដក4ជាមួយបូក2អញ្ចឹងយកបានម្លាយវាគឺដក2ណា x ស្មើ3ដែល x ស្មើ3ក្រេស្មើ6 x ស្មើ3ក្រេស្មើដក2ណាស្មើដក2បាទបន្តមកទៀតយើងធ្វើការសង់ប៉ារ៉ាបូលនឹងតែម្ដងណាយើងសង់នៅអ្ហ៎ខ្ញុំចង់ឲ្យយើងមើលនៅលើក្រដាស់បាទអញ្ចឹងយើងមកសង់នៅលើក្រដាស់បែបនេះណាតើយើងសង់យ៉ាងម៉េចឲ្យបានត្រឹមត្រូវណាអញ្ចឹងយើងមានតម្លៃមានសម័យកាលស្តង់ដាគឺ y ស្មើ y 12លើជា x ស្មើ8កតា x 11ហើយនឹងសម័យកាលបន្ទាប់របទីគឺ x ស្មើ11ណាហើយតម្លៃត្រូវគ្នាយើងគឺមិញគឺ3 6ហើយនឹង3 2បាទអញ្ចឹងនៅក្នុងហ្នឹងគឺមានកំពូល
កំពូលមិញនេះគឺវេ1 2ណាបាទ1 2ចឹងយើងសង់ហើយយើងគូអាក់គូអនេមកមួយពីរដាក់ពីរចានេះគឺ y y prime prime x ណាចាំដំបូងដើម្បីសង់គឺយើងត្រូវដាល់កំពូលសិនណាកំពូល x ស្មើ1 y ស្មើ2ណាយើងក្រឹបយកមួយមួយសង់ទីម៉ែត្រមកយើងធ្វើចំណោលកែងកំពូលណាបាទតោះយើងសង់តម្លៃត្រង់នេះ2នេះទៀតណា x 3 3 y 6 2 4 6នេះ6ចឹងយើងធ្វើចំណោលមកណាចឹងកាត់ត្រង់នេះណាមួយទៀតគឺ x 3y ដក2ចឹងដក2ចុះក្រោមចឹងកន្លែងនេះគឺជាគំនុំណាបាទគំនុំចឹងកន្លែងនេះគឺអឆ្លោះណាបាទយើងប្រើប៉ារ៉ាបូលដើម្បីសង់ឲ្យវាស្ក្រិតត្រឹមត្រូវយើងដាក់ចឹងមកណានេះដាក់ចឹងមកចឹងយើងគូសចេញពីកំពូលមកណាយើងប៉ណ្ណឹងមកបានឈប់ហើយយើងចឹងដើម្បីឲ្យត្រឡប់ឲ្យវាឆ្លោះគ្នាយើងប៉ាល្បិចនេះយើងប្រើចុចណាចុចនៅលើប៉ាបូលចឹងចុចឲ្យវាឃើញឆ្នាំចឹងមកយើងត្រឡប់វាមកត្រឡប់យើងដាក់ចំកន្លែងហ្នឹងវិញពូហ្នឹងណានេះបាទតោះមកយើងសង់បន្តប្រាប់ទៅទៀតគឺ x ស្មើដក1ចឹងយើងគូសកាត់ត្រង់ x ស្មើដក1ឲ្យកែងបាទចឹងកន្លែងនេះគឺកំពូលវេនេះ x ស្មើដក1បាទនេះគឺគំនុំ f បាទចឹងកន្លែងកូន o បាទចឹងនេះគឺរូបប៉ារ៉ាបូលណាបាទអញ្ចឹងអាសូមឲ្យបងប្អូនជួយ Subscribe ដើម្បីបានវីដេអូថ្មីៗបន្ថែមទៀតគុណ